សូមស្វាគមន៍មកកាន់កម្មវិធីបង្រៀន Java Programming ជាភាសាខ្មែររបស់មជ្ឈមណ្ឌល Korea Software HRD កាលពីវីដេអូមុនយើងបានសិក្សារួចហើយអំពីទិដ្ឋភាពទូទៅរបស់ Java ហើយអ្នកទាំងអស់គ្នាប្រកាសជាបានដឹងពីប្រវត្តិនិងលក្ខណៈពិសេសរបស់ Java រួចហើយដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការ set up environment សម្រាប់ការ develop application ដែលប្រើប្រាស់ភាសា Java ដែលចំណុចទី1ថ្ងៃនេះយើងនឹងបង្ហាញអំពីរបៀប set up environment ដែលយើងនឹងដំឡើងនៅ development tool របស់ Java ហើយចំណុចទី2យើងបង្ហាញពីការដំឡើង Eclipse ហើយដើម្បីធ្វើការអភិវឌ្ឍនៅ Java Applet ឬក៏ Java Application យើងត្រូវប្រើនៅ development tool មួយដែលផ្ដល់ឲ្យដោយ Java គឺហៅថា JDK ដែលពាក្យពេចន៍របស់វាគឺ Java Development Kit ដែលវាបានភ្ជាប់នៅជាមួយនៅ Java Runtime Environment Java Compiler និង Java API ហើយ JDK នេះផងដែរយើងអាច download បាននៅក្នុង website របស់ Oracle ហើយដោយសារតែដើម្បីកុំឲ្យខាតពេលវេលាខ្ញុំបាន download ទុករួចហើយដូច្នេះខ្ញុំសូមធ្វើការបង្ហាញពីការ install យកតែម្ដងយើង install allow តើកន្លែងនេះគឺយើងគ្រាន់ចុច next ហើយទីនេះគឺយើងអាចរើសទីតាំង path ដែលយើង install JDK របស់យើងនេះយើងអាចរើស path ទីតាំងដែលសម្រាប់ install JDK របស់យើងគឺនេះនៅក្នុង program file Java JOE server អញ្ចឹងខ្ញុំសូមចុច next តែម្ដងដាក់ default path គឺយើងបាន install JDK ចប់អញ្ចឹងសូមចុច close បន្ទាប់ពីយើង install JDK រួចហើយយើងត្រូវការ set up នៅ variable ដើម្បីអាចឲ្យវាស្គាល់ variable បានគឺយើងត្រូវចូលទៅកាន់ mouse ស្ដាំលើ my computer យក property តោះមកយើងចូលទៅកាន់ advanced system setting តោះមកយើងចូលទៅកាន់ tab advanced ហើយចូលទៅកាន់ environment variable តើមកយើងទាញមកក្រោមដើម្បីរកមើល path នេះ path យើង double click ហើយយើងចូលទៅ copy នៅ path របស់ JDK ដែលយើងបាន install យើងចូលទៅ C ដើម្បីនៅ program file Java JDK ចូលទៅ bin មកហើយយើង copy យក path នេះទាំងអស់ហើយយើងយកមក path នៅទីនេះយើង path នៅទីនេះតើមកអូខេបន្ទាប់ពីយើង install JDK និង set path variable រួចហើយយើងត្រូវការ tool មួយទៀតដើម្បីធ្វើការសរសេរ code Java គឺយើងត្រូវការ Eclipse ដែល Eclipse នេះយើងអាចទៅ download យកបាននៅក្នុង website របស់ Eclipse គឺវា free ទេហើយខ្ញុំបាន download ទុកហើយអញ្ចឹងខ្ញុំសូមធ្វើការបើក Eclipse ឲ្យតែម្ដងគឺ double click ណានេះវានឹងឲ្យយើងជ្រើសរើសពេលដែលយើងបើកមកដំបូងវានឹងឲ្យយើងជ្រើស workspace តែយើងចង់ទុក project យើងនៅទីណានៅកន្លែងណាអញ្ចឹងយើងអាចនេះនៅក្នុង user default វាគឺ user យើងហើយនឹងវាបង្កើត workspace អញ្ចឹងយើងអាចបង្កើតដាក់នៅណាក៏បានខ្ញុំអាចដាក់នៅ
ជាងខ្ញុំសូមធ្វើការដាក់នៅក្នុង D ខ្ញុំបង្កើត folder ថ្មីមួយដាក់ឈ្មោះថា Java Testing ចឹងវានឹងបង្កើត workspace នៅក្នុង drive D Java Testing ចឹងខ្ញុំចុច OK តើមកនេះគឺទាំងចេញមកដំបូងរបស់ Eclipse ហើយដើម្បីធ្វើការបង្កើត project យើងត្រូវមើលស្ដាំនៅទីនេះយើងយក new យក project Java project ក៏បានឬក៏ project ហើយរើសយក Java project ជាងយើងចុច next យើងដាក់ឈ្មោះ project របស់យើងខ្ញុំដាក់ថា Java Testing ជាងយើងយកពីនេះនោះវានឹងបង្ហាញ project របស់យើងនៅទីតាំងខាង Package Explorer នេះហើយដើម្បីយើងបង្កើតនៅសរសេរកូដ Java យើងត្រូវបង្កើតនៅ class មើលស្ដាំលើ src យក new class ហើយចំពោះ class នេះយើងនឹងសិក្សានៅពេលក្រោយតែនេះខ្ញុំសូមបង្ហាញពីរបៀបការចូលទៅកាន់សរសេរកូដសិនជាងយើងអាចដាក់ឈ្មោះ class មកដាក់ថា my test ខ្ញុំចុចយកពីនេះតោះនេះគឺជាកន្លែងដែលយើងអាចសរសេរកូដ Java បានសូមអរគុណដល់សមាជិកក្រុមអ្នកស្រាវជ្រាវនិងក្រុមអ្នកផលិតវីដេអូដែលចូលរួមសហការក្នុងការផលិតវីដេអូនេះឡើងហើយមេរៀនបន្ទាប់យើងនឹងបង្ហាញពី Java Basic Syntax សូមអរគុណ